បងប្អូនណាខ្លះអត់ទាន់ចេះទិញទំនិញពីប្រទេសចិនអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងនៅក្នុងការទិញទំនិញពីប្រទេសចិនឬអតិថិជនថ្មីរបស់ Yangtze Purchase ថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនឲ្យមកស្គាល់នៅមុខងារដ៏ពិសេសពិសេសរបស់ app Yangtze Purchase។ ចំណុចទី1មុខងាររបៀបប្រើប្រាស់ app Yangtze Purchase។ អញ្ចឹងសម្រាប់បងប្អូនដែលជាអតិថិជនថ្មីបានធ្វើការ download និងចុះឈ្មោះ app Yangtze Purchase រួចប៉ុន្តែមិនទាន់ចេះប្រើប្រាស់កម្មវិធីបងប្អូនអាចចូលទៅកាន់ពាក្យខ្ញុំហើយចុចទៅលើពាក្យរបៀបប្រើប្រាស់កម្មវិធីនោះបងប្អូននឹងឃើញនៅមានវីដេអូបង្រៀនជាច្រើនតាំងពីរបៀបក្នុងការប្រើប្រាស់ដំបូងរហូតដល់ធ្វើការចុចទិញនិងទទួលបានទំនិញហើយនៅខាងលើនៃវីដេអូទាំងនោះបងប្អូននឹងឃើញមានជា link Telegram ក៏ដូចជាលេខទូរស័ព្ទក្រុមការងារដែលបងប្អូនអាចធ្វើការសាកសួរនៅព័ត៌មានផ្សេងៗបានផងដែរ។ចំណុចទី2សម្រាប់បងប្អូនដែលមានការព្រួយបារម្ភទៅលើសុវត្ថិភាពនៃអីវ៉ាន់អស់ក្តីកង្វល់ទៀតហើយដោយសារតែបងប្អូនអាចចូលមកកាន់មុខងាររបៀបតាមដានទំនិញបានដែលបងប្អូនអាចធ្វើការតាមដានទំនិញដោយផ្ទាល់នៅក្នុង app តាំងពីពេលចុចទិញរហូតទំនិញមកដល់ខ្មែរឈប់ឈប់ឈប់មិនត្រឹមតែប៉ុណ្ណោះទេបងប្អូនក៏អាចធ្វើការទិញទំនិញពីអឺរ៉ុប Pre Original ល្បីៗនៅក្នុង app Yangtze Purchase បានផងដែរសម្រាប់ព័ត៌មានបន្ថែមឬក៏ចម្ងល់ផ្សេងៗបងប្អូនអាចធ្វើការ comment នៅក្នុងវីដេអូនេះក៏បានឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ015 666 197។